បាទពុកម៉ែបងប្អូនបាទថ្ងៃនេះមកទៀតហើយបាទមកឡានតម្លៃធូធូពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនបាទជិះច្រើននៃគាត់ស្វែងរកឡានណាបាទហើយគាត់ចង់បានឡានតម្លៃធូធូមែនតើបាទថ្ងៃនេះគឺខ្ញុំទៅតែទិញបាននិងរៀបចំឲ្យស្អាតបងប្អូនណាបាទបាទមកមើលជាមួយនឹងរូបរាងទាំងអស់គ្នាឡាននេះប្រភេទឡានម៉ាស៊ីន4លេខអូតូខ្ពស់ទលាយបាទបាទខ្ពស់ហើយទលាយមែនតើបាទហើយប្រភេទឡាននេះស៊ីសាំងតិចបងពុនផ្លូវក៏តិចដែរបងប្អូនណាបាទស៊ីសាំងតិចហើយបងពុនផ្លូវតិចទៀតបាទតម្លៃក៏ធូរទៀតបងប្អូនបាទត្រឹមតែ3900ដុល្លារប្រភេទឡាន Honda CRV បងប្អូនមកមើលទឹកថ្នាំខ្ចីបងប្អូនអើយបាទទឹកថ្នាំស្អាតម៉ាស៊ីនស្ងាត់ជន់ស្ទុះណាបាទជាមួយនឹងម៉ាស៊ីនត្រជាក់ត្រជាក់បាទតម្លៃសមរម្យប្រភេទឡានរៀបចំឲ្យស្អាតបងប្អូនបាទតម្លៃ3900ដុល្លារនេះបងប្អូនណាអត់មានចាំបាច់យកទៅធ្វើទៅរៀបចំអីទេបាទឃ្លាំងបានរៀបចំហើយស្អាតបាទលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលីហើយបាទធ្វើហើយមកស្អាតដូចឡានក្រដាសពុនអញ្ចឹងបងប្អូនអើយបាទអញ្ចឹងពុកម៉ែបងប្អូនណាដែលចង់បានឡានដែលមានគុណភាពបាទទិញហើយយកទៅជិះបានណាទិញហើយយកទៅប្រើបានបងប្អូនមកមើលឡានឃ្លាំងសុខហេងបានបងប្អូនណាបាទបច្ចៈគឺតម្លៃធូរមែនតើត្រឹមតែ3900ដុល្លារប្រភេទឡានមានឯកសារគ្រប់បងប្អូនណាបាទប្រភេទឡានមានឯកសារគ្រប់ហើយលក់មានការធានាជូនតាមទៀតបងប្អូនណាបាទលក់មានការធានាជូនលើឡានអត់កាត់តបាទធានាជូនឡានដែលមានឯកសារគ្រប់បងប្អូនបាទហើយមកមើលផិនភាកឡានបងប្អូនបាទស្អាតណាស់បងប្អូនអើយបាទកញ្ចក់ UV ការពារកម្ដៅបិទហើយស្អាតបាទវិក្កាតបូលើតោទឹកបាទមានមួយឈុតបងប្អូនណាបាទតោទឹកហើយមានមួយឈុតបាទហើយតម្លៃ3900ដុល្លារប្រភេទឡានឆ្នាំ98បងប្អូនណាបាទមើលជាក់ស្ដែងបងប្អូនបាទហើយជាមួយនឹងឡានដែលពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តណាបាទមិនទាន់មានលុយក៏អាចមកមើលលេងសិនក៏បានណាបាទមកមើលទៅចង់ដឹងទៅថាឃ្លាំងសុខហេងហ្នឹងបាទលក់ឡានពិតប្រកបមែនអត់បាទឃ្លាំងសុខហេងហ្នឹងមានឡានមែនពិតប្រកបឬក៏អត់យ៉ាងណាបងប្អូនណាបាទអាចមកមើលបានបាទអាចមកមើលបានបាទហើយសម្រាប់ឡានវិញមុននឹងទិញគឺឲ្យសាកឲ្យតេស្តមកពេញចិត្តហ្នឹងបងប្អូនណាបាទបើកសាកទៅតេស្តទៅបងប្អូនបាទហើយមកនេះបងប្អូនបាទមានវិក្កាតបូលើបាទតតឹកឲ្យមកឈុតបាទឲ្យគ្រឿងក្នុងស្អាតបងប្អូនបាទមកមើលគ្រឿងក្នុងណាបងប្អូនគ្រឿងក្នុងបាទលេងឲ្យស្អាតបងប្អូនអើយបាទគ្រឿងជ័រសាច់អញ្ចាំងថ្មីថ្មីបាទមិនមែនថាឡានលក់ធូរឲ្យបាទចេះតែលក់ឲ្យតែរួចទេបងប្អូនណាសំខាន់គឺមានការឆែករៀបចំប្រព័ន្ធម៉ាស៊ីនត្រជាក់ត្រឹមត្រូវណាបាទរៀបចំប្រព័ន្ធម៉ាស៊ីនត្រជាក់ត្រឹមត្រូវស្បីតែសមចកូតគឺមានសមចកូតហើយបាទប្រើម៉ាស៊ីនត្រជាក់គ្រឿងជ័រអត់មានបាក់បែកទេបងប្អូននេះមកមើលពងចកូតមកមើលបាទពងសុវត្ថិភាពណាប្រអប់ប្រវ័ននេះនៅស្អាតស្អាតណាស់បងប្អូនស្គាល់ប្រអប់ប្រវ័នហើយជាមួយនឹងមុខម៉ាស៊ីនត្រជាក់នេះបិទលេងជាមួយនឹងធម្មការហើយបាទហើយវ៉ាលីមម៉ាស៊ីនត្រជាក់នៅស្អាតណាបងប្អូនប្រើវ៉ាលីមម៉ាស៊ីនត្រជាក់បាទហើយស្រោមពូកអីមកស្អាតអស់ហើយបងប្អូនបងប្អូនមើលឃើញអញ្ចឹងហើយបងប្អូនណាបាទខ្ញុំចង់បញ្ជាក់ជូនអ៊ំពុំមីងអញ្ចឹងបាទប្រភេទឡានដែលខ្ញុំលក់3900បាទគឺប្រភេទឡានស្អាតអញ្ចឹងបងប្អូនណាបាទមិនឲ្យពុកម៉ែបងប្អូនបាទយកទៅធ្វើថែមទៀតទេបាទមិនឲ្យពុកម៉ែបងប្អូនយកទៅធ្វើទៀតទេបាទឡាននេះខ្ញុំរៀបឲ្យស្អាតបងប្អូនណាបាទខ្ញុំរៀបឲ្យស្អាតមែនមុនបាទមកមើលទាំងអស់គ្នាបងប្អូនបាទឡានម៉ាស៊ីនតែម្ដងបងប្អូនណាឡានម៉ាស៊ីនម៉ាស៊ីនត្រជាក់ត្រជាក់បាទយើងជិះបានគ្នាច្រើនផងដែរបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបងប្អូនបាទនេះមកមើលជាមួយនឹងគ្រឿងជ័រសាច់អញ្ចាំងបងប្អូនណាបាទគ្រឿងជ័រសាច់អញ្ចាំងពុកម៉ែបងប្អូនណាបាទឡាននេះបើយើងជិះ4នាក់ទៅ6នាក់អីគឺមកល្មមណាបាទ6នាក់ពុកម៉ែបងប្អូនបើយើងគ្រាន់តែគិតថាយើងធ្វើដំណើរពីម្ពឹងទៅកំពង់ចាមបើយើងជិះឡានឈ្នួល6នាក់ពុកម៉ែបងប្អូនគិតមើលអស់ហ្មងបាទ6នាក់តែបើយើងជិះឡានមួយគ្រឿង6នាក់
បាទយើងចាក់សាំងអស់តែ10 ដុល្លារយើងជីកទៅដល់កំពង់ចាមបាទអញ្ចឹងឃើញថាចំណេញច្រើនហើយបងប្អូនបាទយើងគិតមើលចំណុចហ្នឹងបាទយើងគិតមើលចំណុចហ្នឹងអញ្ចឹងយើងដើរលេងក៏ដោយដើរកំសាន្តក៏ដោយបាទទៅណាមកណាមានកម្មវិធីក៏ដោយបើយើងជីកឡានយើងរួមគ្នាបាទស្រួលហើយសុវត្ថិភាពមែនតើបាទឥឡូវហ្នឹងខែក្តៅផងបាទឥឡូវហ្នឹងខែភ្លៀងផងបាទជួនទៅក្តៅអត់ទៀងជួនកាសភ្លៀងអត់ទៀងហើយពុកម៉ែបងប្អូនខ្លះធ្វើខ្លួនស្អាតរៀបចំស្អាតដែលរភិចចេញដំណើរទៅត្រូវទឹកភ្លៀងខូចការអស់លេងបាទឥឡូវហ្នឹងមកហើយពុកម៉ែបងប្អូនណាបាទមកហើយបាទតម្លៃធូរមែនតើបាទត្រឹមតែ3900ដុល្លារបងប្អូនណាតម្លៃបាទតម្លៃប្រហាក់ប្រហែលនឹងម៉ូតូអាថ្មីមួយគ្រឿងហ្នឹងបាទហើយម៉ូតូជិះបាន2នាក់បាទធ្វើដំណើរឆ្ងាយក៏រៀងពិបាកដែរតែបើពុកម៉ែបងប្អូនជិះឡានមកគ្រឿងនេះពុកម៉ែបងប្អូនណាបាទយើងអាចធ្វើដំណើរឆ្ងាយបានសុវត្ថិភាពបាទគេចផុតពីកម្ដៅថ្ងៃបាទសាំងស៊ីតិចល្មមបងពុនផ្លូវក៏តិចឡានខ្ពស់ឡានតលាយអត់ភ័យអត់បារម្ភទេពុកម៉ែបងប្អូនបាទយើងទៅដល់ណាក៏បានដែរបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញប្លុកម៉ាស៊ីនបន្ថែមទៀតបាទកុំភ្លេចណាស្រាមមួយស្រាមមួយបាទបាទពុកម៉ែបងប្អូននេះមកមើលប្លុកម៉ាស៊ីនណាពុកម៉ែបងប្អូនណាមកមើលប្លុកម៉ាស៊ីនបងប្អូនបាទឡាន3900ដុល្លារឆ្នាំ98ម៉ាស៊ីននៅស្ងាត់ម៉ាស៊ីនអត់ទាន់មានដោះមានរើទេណាបងប្អូនណាបាទនៅម៉ាស៊ីនស៊ីនម៉ាស៊ីនសនុំបាទអត់ទាន់មានដោះមានរើទេបងប្អូនបាទសាច់ធ្នឹមនៅស៊ីននេះបាទសាច់ធ្នឹមប្រអប់ធ្នឹមឯនៅស៊ីនទាំងអស់អត់ទាន់មានបុកមានប៉ះទេបងប្អូនបាទហើយជាជំរើសដែលពុកម៉ែបងប្អូនណាចង់មកមើលមកតេសបានឡានមានច្រើនបាទងាយស្រួលរើងាយស្រួលតេសតែម្ដងបងប្អូនបាទបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបាទសម្រាប់ Honda CRV សេរីឆ្នាំផលិតឆ្នាំ98បាទលក់តែ3900ដុល្លារប្រភេទឡានស្អាតឡានឯកសារគ្រប់បាទផ្លេចពុកម៉ែបងប្អូនសែមួយសែមួយបាទ